ប្រតិបត្តិប្រៃឈើរឹបអូសម៉ាស៊ីនឈូសនិងឈើប្រណិតជាច្រើនម៉ែត្រគូបពីផ្ទះសប្បកម្មឈើខុសច្បាប់របស់គណៈប្រសាអភិបាលរងខេត្តមណ្ឌលគិរីក្រោយឡងពាត់ចាប់តាំងពីថ្ងៃល្ងាចថ្ងៃម្សិលមិញមកទល់នឹងព្រឹកនេះជំនាញរដ្ឋបាលប្រៃឈើបានសម្រេចធ្វើការរឹបអូសម៉ាស៊ីនឈូសអាឈើនិងឈើប្រណិតជាច្រើនម៉ែត្រគូបដែលលាក់ទុកនៅក្នុងសប្បកម្មកាយឆ្នៃឈើមួយកន្លែងស្ថិតនៅក្នុងភូមិដោះក្រមុំសង្កាត់សុខដុមខណ្ឌសែនមនោរមជាកម្មសិទ្ធិរបស់ឈ្មោះអយ៉តកូនប្រសាអភិបាលរងខេត្តមណ្ឌលគិរីសូមបញ្ជាក់ថាការឡោមព័ទ្ធផ្ទះសប្បកម្មការឆ្នៃឈើប្រណិតនេះបានធ្វើឡើងកាលពីវេលាម៉ោង 2:30 នាទីរសៀលថ្ងៃម្សិលមិញដោយមានការចូលរួមពីលោកសូសុវិជាប្រតិភអញ្ញារងអមសាលាដំបងខេត្តមណ្ឌលគិរីសប្បកម្មមួយនេះត្រូវបានគេរាយការណ៍ថាបានធ្វើសកម្មភាពទាំងថ្ងៃទាំងយប់នៅមានកម្មករសុទ្ធសឹងតែជាជនជាតិវៀតណាមជាច្រើនអ្នកបានលាក់ខ្លួនធ្វើការដកខុសច្បាប់នៅក្នុងរោងសិប្បកម្មនេះផងដែរ។